លោកនេនជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញចេញដីកាកោះហៅលោកស៊ុនសេរីរដ្ឋាប្រធានចលនាអំណាចពលរដ្ឋខ្មែរឲ្យចូលសវនាការនៅថ្ងៃទី9កក្កដាខាងមុខពាក់ព័ន្ធបទញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាចដែលប្រព្រឹត្តទៅកាលពីខែសីហាឆ្នាំ2013អ្នកនាងទីបសារវីមានសេចក្តីរាយការណ៍ ប្រធានចលនាអំណាចពលរដ្ឋខ្មែរលោកស៊ុនសេរីរដ្ឋាក្រុងឲ្យមេធាវីរបស់លោកគឺលោកមេធាវីសុកសំអឿនតំណាងឲ្យរូបលោកនៅក្នុងសាវនាការដែលក្រុងប្រព្រឹត្តទៅនៅថ្ងៃទី9កក្កដាខាងមុខតាមការកោះហៅរបស់សាលាដំបូងរាជធានីភ្នំពេញលោកស៊ុនសេរីរដ្ឋាប្រាប់វិទ្យុអេស៊ីសេរីតាមទូរស័ព្ទពីសាររដ្ឋអាមេរិកថាលោកបានទទួលដីកាកោះបង្គំឲ្យលោកចូលសាវនាការរួចហើយប៉ុន្តែលោកមិនចូលរួមផ្ទាល់នៅក្នុងសាវនាការនោះទេដែលឲ
ទោះបីជាមានការប្រឹងប្រែងយ៉ាងណាក៏ដោយក៏ប្រជាជនជាច្រើននៅតែលោកគ្មានជំនឿទៅលើប្រព័ន្ធតុលាការក្នុងស្រុកដែលតែងទទួលរងសម្ពាធពីអ្នកនយោបាយ ដើម្បីខ្ញុំទៅចូលរួមក្នុងសាវនាការតុលាការត្រូវបោះលែងសកម្មជនរបស់ខ្ញុំដែរបានចាប់ឃុំឃាំងទាំងអស់នៅក្នុងផ្នែកហ្នឹងគឺត្រូវបោះលែងអ្នកពួកគេមានសេរីភាពទី2គឺខ្ញុំបានជាប់នៅលក្ខខណ្ឌមួយគឺត្រូវអនុញ្ញាតឲ្យចលនាអំណាចរដ្ឋចុះឈ្មោះជាគណៈបកនយោបាយដែលធ្វើនយោបាយជាទាំងអស់ពេញសិទ្ធិនៅក្នុងប្រទេសខ្មែរទី3ថាបើសិនជាខ្ញុំចូលទៅសាវនាការគឺតុលាការនឹងត្រូវតែឲ្យច្បាស់ថាគេដែលកំពុ
ដែលមានអ្នកទាំងបួនបានបញ្ញានិងកញ្ញាសុដាលីអ្នកទាំងបួននោះត្រូវបានជាប់ចោទថាធ្វើសកម្មភាពចែកចាយខុសច្បាប់ជាច្រើនរយសន្លឹងកាលពីថ្ងៃទី14សីហាឆ្នាំ2013ដែលមានខ្លឹមសារញុះញង់ឲ្យមានហិង្សាប្រដាប់អាវុធផ្ដួលរំលំរដ្ឋាភិបាល ដែលទីខ្លួននៅក្រៅប្រទេសត្បិតលោកស៊ុនសេរីរដ្ឋាបានថ្លែងដោយខ្លឹមសារខិតប័ណ្ណដែលសមត្ថកិច្ចរបស់បានយ៉ាងណាជនសង្ស័យតាមបួនអ្នកដែលតឡាការឃុំខ្លួនពីបទញុះញង់ឲ្យមានហិង្សាប្រដាប់អាវុធផ្ដួលរំលំរដ្ឋាភិបាលត្រូវបានដោះលែងនៅក្រៅឃុំស្ថិតក្រោមការស៊ើបអង្កេតរបស់តឡាការកាលពីថ្ងៃទី23ខែឆ្នាំ2013ហើយក្រោយមកទៀតពលគឺនៅថ្ងៃទី9កញ្ញាឆ្នាំ2013តឡាការសម្រេចលើកលែងការចោទប្រកាន់ពួកគេទាំង
ដែលមានសមាជិកចំនួន